រៀងមួយចាំខ្ញុំទៅយកជូននាងណាងាយសិនហើយចុះសិនអាយចុះសិនណាអាយសុំទោសចាស់ភ្នែករបស់ខ្ញុំមិនសូវល្អអគ្រូថ្នាក់ខ្ញុំអូខ្ញុំភ្លេចកូនសាវតែចាំលើក្រោយចុះណាឥឡូវនេះដល់វេនខ្ញុំម្ដងហើយនេះជាជំនាញពិសេសរបស់ឯងហើយឯងអាចដឹងចិត្តគេទេស្ទង់ចិត្តគេព្រមទៅឲ្យឆាប់ឡើងបើមិនជិះខ្ញុំឈ្នះក៏ខ្ញុំមិនធ្វើអញ្ចឹងដែរតែបើទៀតនឹងត្រូវប្រកាសជាស្លាប់ណាវ៉ាវតាមមួយបីដងខ្លួនលេខរបស់កិច្ចការទាំងនេះហើយតូនល្ងងណា
ដល់ពេលនោះបងកាន់តែចំណេញប្រាក់ច្រើនថែមទៀតចំណែកអូនជាប្រពន្ធស្ដេចល្បែងពិភពលោកហើយវាកាន់តែល្បីខ្ញុំគ្រាន់តែចង់រស់នៅបានសុខសាន្តប៉ុណ្ណោះខ្ញុំមិនចង់កេងលក់ដាច់ផាត់ភ័យនឹងយកសក់អាក្រក់នោះទេនិយាយជាមួយនាងមិនយល់សោះសង្សាររបស់គេឈ្មោះយិនសិនហើយសំឡាក់យិនសិនហើយសំឡាក់អាឆៃស្ដាប់បានអូយប្រយ័ត្នអាមនុស្សជាងរ៉ាងឯនោះសំទោសខ្ចីរបស់នេះសាំងជើងអត់សមោហិចអាយមកខ្ញុំហើយណែចង់ធ្វើស្អីហ្នឹងបាញ់ប្រយ័ត្នទេនៅសល់តែមួយគ្រាប់ទៅឲ្យខ្ញុំសាកមើលមើល
ខ្ញុំឈ្មោះអាទើកបទើខ្យូកំភ្លើងនេះបងស្រីកំភ្លើងនេះធំណាស់បើឯងចង់បានយកទៅយ៉ាអាយយធ្ងន់ណាស់អាយ៉ាតាអោចាពិតជាអោចាមែនលោកនេះលីស្គាល់ខ្ញុំហើយមិនស្គាល់ជាងខ្លាំងទេបើសិនជាមិនយល់តោះទេសូមអញ្ជើញទៅពិភាក្សាការរស់ស៊ីជាមួយគ្នាទៅបានទេបានក៏ប៉ុន្តែយើងមានលក្ខខណ្ឌមួយគឺឯងមិនមែនជាបងធំទេយើងគឺលុយថៃមិនមែនជាបងធំទេលុយថៃអើយអស្ចារ្យគឺលុយថៃជាងឯងល្បែងនេះមិនកាយតែគេមានប្រាក់ច្រើនខ្លាំងណាស់យិនសិនគេជាអ្នកជួយនាងគួរតែអញ្ជើញគេទៅបាយមកពេលទៅនាងចង់ឲ្យខ្ញុំធ្វើអីក៏ខ្ញុំសប្បាយចិត្តនឹងធ្វើដែរតែលោកព្រមផ្ដល់កិត្តិយសដល់ខ្ញុំទីហើយខ្ញុំថាទៅបានហើយអោះប្រយ័ត្នហើយស្មានតាពូវាមកទៀតហើយអោបងធំបងមិនអីទេមិនបាច់សុំទោសខ្ញុំទេតែឆ្ងាយពីខ្ញុំទៅទៅលោកលីតែមិនបាច់និយាយច្រើនទេនៅឲ្យស្ងៀមទៅខ្ញុំកាន់តែចង់ប្រាប់លោកថាប្រយ័ត្នប្រយែងតិចមិនបានជាលោកមិនអោខ្ញុំនិយាយសុំទោសអាយឆ្អែតនេះឆ្អែតដល់កអញអូចាននេះជាស្អីអាវត្ថុបុរាណជាជារបស់សម្រាប់សេនាតុមូលអញញួរដែរអាយ៉ាក្មួយប្រុសអាមួយនេះសបាយណាស់ណាអាយចាំមើលអាយចាំមើលអាយឃើញណាស់ឃើញណាស់ណាឃើញតែពីលកលេងគឺលេងចឹងអាយចង់សាក់ដែរអូអចារ្យណាខ្ញុំសាក់មើលពេកមើលលោកអរណាអាមណាខ្ញុំសាក់មើលបន្តិចសិនក្នុងយ៉ាងក្នុងនេះសម្លេងអីមានស្អីចឹងចាំខ្ញុំយកចេញមកស្អីចឹងអើលោកមើលមើលអត់ដកអត់ចេញគឺតែមិនទៅខ្ញុំដកអត់ចេញទេនេះគឺតែមិនទៅគឺតែមិនទៅលពុះដកអត់ចេញទេវីវ៉ៃដកមិនចេញបងស្រីប្រកាសជាខឹងស្លាប់មិនខានទេអូគឺតែមិនទៅសួស្តីសួស្តីសួស្តីសុំទោសអ្នកទាំងអស់គ្នាសួស្តីតាមពិតខ្ញុំពេញចិត្តនឹងឯងខ្លាំងណាស់មានពេលទំនេរចាំយើងជជែកគ្នាពិភាក្សាគ្នាតទៅទៀតអបាទហាណាខ្ញុំក៏ចង់ជជែកលេងជាមួយនាងដែរអាកាលណាស់ហ្នឹងអូផ្កានេះខ្លាំងខ្លាយទេដឹងខ្លាំងខ្លាយមែនវត្ថុបុរាណណាអែមិនមែនទេពិតជាវត្ថុបុរាណវត្ថុបុរាណស្អីខ្លាំងខ្លាយហ្នឹងសម័យរាជវង្សថៃយូរណាស់មកហើយរហូតមកទល់ពេលនេះវាខ្លាយទៅជាថ្មមានរឿងអីដែលបែកងាយងាយម្លឹងនោះប្រកាសជាចាញ់បោកគេហើយចាញ់បោកគេហ៎មែនហើយនេះជារបស់ខ្លាំងខ្លាយទេអស់មកទៀតណាខ្ញុំឡើងខ្លាចហើយប្រសាណាថ្ងៃក្រោយមានខ្ញុំនៅជាមួយនេះនាងកុំខ្លាចអីសត្វកដលកដលកលាក់កដលខ្ញុំនឹងសម្លាប់វានៅចំពោះមុខអ្នកនាងកុំខ្លាចអីសោះមានខ្ញុំកុំខ្លាចអីសោះណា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 ខ្ញុំអាចយកវាចេញមកបានទេអូណាលោកលីថៃអ่ะយើងពិភាក្សាការរកស៊ីទៅយើងសហការគ្នាចូលរួមប្រកួតស្ដីល្បែងពិភពលោកបានចំណេញចែកគ្នាម្នាក់ពាក់កណ្ដាលណាលោកពាក់កណ្ដាលខ្ញុំពាក់កណ្ដាលខ្ញុំពាក់កណ្ដាលខ្មោចខ្ញុំពាក់កណ្ដាលចំណាយលោកដោះស្រាយដល់ខ្លួនឯងទៅជាពិសេសត្រូវឲ្យយើង $100,000 អាមេរិកទីស្លាមលោកទៀតផងលោកស៊ីសាច់ពងមែនទេមិនបានជំនត់ស្អុយម្ល៉េះថាម៉េចគេហ៊ុនស៊ីសាច់ពងអើយស៊ីសាច់ពងហើយមានរឿងស្អីទៀតហើយនេះណាគឺគាត់គេតែក្មួយប្រយកុំរវល់ជាមួយគេយើងទៅវិញលពូលពូខ្ញុំប្រាប់លពូប្រហែលលើកទៅហើយលពូធំហើយមិនជាកូនក្មេងទេហើយឲ្យបានជាលពូធ្វើអញ្ចឹងលពូធ្វើយ៉ាងនេះធ្វើឲ្យខ្ញុំខ្មាសគេខ្លាំងណាស់មិនស្មានថាលពូស៊ីសាច់ពូយ៉ាងនេះសោះលព
ានតែនប៉ាផ្ទះធ្វើការងារដឹងតែពីដើរលេងសាច់ជ្រូកសាច់គោឆ្ងាញ់មិនព្រមស៊ីទេបាយចិត្តទៅស៊ីសាច់ពោះហេតុអីបានជាអញ្ចឹងបើសិនជាធ្វើយ៉ាងនេះតទៅទៀតខ្ញុំលែងរវល់នឹងលពូទៀតហើយបានបានបានខ្ញុំឡើងលើកប៉ាល់ដើរលេងបានអញ្ចឹងចាំស្អែកខ្ញុំនាំលពូឡើងកប៉ាល់ដើរលេងក៏បានដែរលោកពូអានិលការរបស់លោកពូអានិលការខ្ញុំលោកលុយខ្ញុំជូនលោកមិនបាច់ទេបោះវាចោលទៅវត្ថុបុរាណណាសាច់ច្បាស់នេះគឺជាវត្ថុបុរាណបោះវាចោលទៅខ្ញុំមិនត្រូវការទេបានកំពូលកំបាត់ហោះឈីងអេសិងឯងទៅណាក៏ទៅចោលខ្ញុំទៅហៅឡានប៉ែនលោកឯងនេះចាំជាមនុស្សបំផ្លាញមែនខ្ញុំបងស្រីយើងមិនអាចរស់នៅជាមួយគេបានទេបងដឹងតែគេដេកជាមួយអូនណាមេបោកខ្ញុំឯងជាមួយលោកអបើប៉ះចែងចាំងខ្ញុំក៏មិនដេកដែរខ្ញុំនឹងជជែកលេងជាមួយនាងណាចាំងឡើងលើក្រែមកតែដើម្បីទៀមទាពេលវេលាឲ្យបានឆាប់បន្តិចខ្ញុំនឹងយកពេញប៉ោងហោះនេះជូនដំណើរ